ចាសសូមអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីចាសសម្រាប់ថ្ងៃនេះផងដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយទៀតហើយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តបន្តទៀតផងដែរតាមរយៈអត្ថបទថ្មីនេះផងដែរគឺមានចំណងជើងថាញាក់សាច់នៅថ្ងៃនេះលោកជំទាវអុកញ៉ាអានសៀវមីបានរៀបចំពិធីបុកគ្រឹះភូមិគ្រឹះថ្មីធ្វើឲ្យមហាជនលន់មាត់គ្រប់គ្នាថា ចាជឿជាក់ថាមានបងប្អូនជាច្រើនប្រកាសជាបានជ្រាបរួចមកហើយថាកាលពីពេលថ្មីថ្មីនេះអ្នកនាងអានសៀវមីទើបតែបានទទួលងារជាអុកញ៉ាពីសំណាក់សម្ដេចព្រះបរមនាថនរោត្តមសីហមុនីដែលជាព្រះមហាក្សត្ររបស់ជាតិខ្មែរហើយបានធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងទៅដល់មហាជនលោកជំទាវអានសៀវមីក៏ជាបុគ្គលម្នាក់ដែលបានទៅចាដែលបានជួយទៅដល់សង្គមជាតិយ៉ាងច្រើន ពិសេសគឺបានជួយទៅដល់ជនទីទ័លក្រដែលកំពុងតែជួបនៅទឹកលំបាកផងដែរដែលឡែកនៅថ្ងៃនេះចាគឺលោកជំទាវអានសៀវមីដែលជាអ្នកលក់អនឡាញដល់ល្បីឈ្មោះនឹងមានទ្រព្យសម្បត្តិយ៉ាងស្ដុកស្ដម្ភមានផ្ទះមានដីជាច្រើនកន្លែងមានលុយចាយពេញៗចានឹងមានរថយន្តសេរីទំនើបជិះគ្រប់ម៉ូតគ្រប់ម៉ាក់នោះក៏បានកំពុងតែរៀបចំពិធីបុកគ្រឹះភូមិគ្រឹះថ្មីរបស់អ្នកនាងជាហេតុធ្វើឲ្យមហាជន មានការស្ងើចសរសើរនិងភ្ញាក់ផ្អើលយ៉ាងខ្លាំងចាជាមួយនឹងគ្នានេះផងដែរចាលោកជំទាវអានសៀវមីក៏មានចាបងប្អូនជាច្រើនក៏បានសម្ដែងការត្រេកអរចំពោះចាភូមិគ្រឹះរបស់លោកជំទាវដ៏ស្រស់ស្អាតនិងជូនពរទៅដល់លោកជំទាវអុកញ៉ាអានសៀវមីឲ្យជួបតែសំណាងល្អជួបតែសេចក្តីសុខនិងរកទទួលទានមានបានរហូតជារៀងទៅចា ចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងចាលោកអុកញ៉ាជំទាវអានសៀវមីដែលបានរៀបចំពិធីបុកគ្រឹះភូមិគ្រឹះថ្មីធ្វើឲ្យមហាជនលន់មាត់សរសើរគ្រប់គ្នានោះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងផងដែរចាសូមអរគុណរាល់ការតាមដានសម្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ សូមប្រិយមិត្តជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗចាជារៀងរាល់ថ្ងៃពី Channel នាងខ្ញុំផងដែរចាក៏សូមអរគុណសូមគោរពលា